កោដោប្រជារដ្ឋបានថ្លៃនោះឯងខ្ញុំណាស់ណាស់ឯងឬខ្ញុំណាស់នោះឯងហើយខ្ញុំសូមប្រាប់ហើយខ្ញុំបាត់ប្រទួលឯងលោកសាស្ត្រាឯកភាពរបស់ខ្ញុំបាត់គាត់មានទុកមានកង្វល់ហើយទុកពេលគាត់មកពីណាហើយត្រូវតែប្រទួលពាក្យបណ្ដាំទីថាបើសមត្ថភាពបណ្ដាំក្នុងសមត្ថភាពរបស់លោកគោរពដល់ថាបាទមែនក្នុងសមត្ថភាពរបស់លោកសូមបញ្ជូនទៅឲ្យអ្នកដែលមានសមត្ថភាពដោះបានតែរឿងដែលរឿងចេញពីប្រទេសបរទេសគឺមិនបានហើយទៅសូមជាហោះគាត់បានទៅវិញបាទគាត់បានទុកនេះទួលបាទអង្គញ្ញាឲ្យដេញប្រទេសបរទេសទៅបើប្រាប់មកនេះតែមុនខ្ញុំនៅមានមួយបាទថ្ងៃនេះខ្ញុំប្រកចេញទៅអន្តរជាតិមួយឯកជនបាទបាទថាពេលនោះឯកជនមកទេបើសិនយកនោះជាពលរដ្ឋបែបទៅទៅយកហើយមកខ្ញុំទៅជុំឲ្យខ្ញុំបច្ចៈវិទ្យាណានេះទៀតហ្នឹងគាត់មានទរិះទៅពឹងពាក់យើងបងប្អូនទៅរួចខាងគាត់ហុកសមត្ថកិច្ចហើយករណីនេះជាករណីដែលរងការគម្រាមផ្លែហើយចូលទៅគាត់ទៅបកកំពុងទៅរងលក់ពេលយើងទៅត្រង់ចូលទៅដល់ប៉ុកបបហើយអត់មែនទេហើយបាត់បានអានេះសុំបញ្ជាក់តែតែទទួលដល់តែថាតែត្រង់ថាបើសមត្ថភាពដល់ទៅបើមិនមែនសមត្ថភាពបញ្ជូនអត់តែមានសមត្ថភាពថាបាត់ហើយហើយគាត់ទៅតាមគេបំងគេយកទៅត្រង់ហើយរត់ទៅដល់ទឹកទឹកនោះទៅនៅស្កាត់នោះទេខ្ញុំជុំនោះតែថាខ្ញុំជុំបោះទេហើយខ្ញុំក៏ប្របាក់ទៅនោះតែក៏ទូរត់ខាងទៅបាទហើយតែខ្ញុំទៅស្កាត់ទៀតដល់នេះណាត្រូវជួយមើលតែសិនចាំទឹកតង
ឋានទទួលយកបានទេអាចថាវាទៅតុងគុណធម៌សិលធម៌យើងដឹងថាម៉េចបើយើងធ្វើជាមន្ត្រីទៅហើយមន្ត្រីតែមានសិលធម៌តែតែមានគុណធម៌ហើយបើគាត់ធ្វើតែមានបញ្ហាទៅហើយយើងអត់ចិត្តមិនទទួលមានគុណធម៌មកណាស់ឯងសំធ្វើជាមន្ត្រីទៅហើយទៀតអានេះទីតាំងចាស់ហ่าមកទេមកតែចាស់ណាចាក់ទៅមកថាពេលនេះជាបរិបទរូបនោះវាຕົកវាបាក់រកយើងទៅតែទទួលមកទេបាទយើងនិយាយមែនតែព្រះគ្រប់នេះអត់ភូមិសង្កាត់ស្មានមន្ត្រីអង្គភាពមន្ត្រីនេះមិនអាចមើលនឹងតែបាទទេ